ចូលអានតែព្រះអង្គចូលពេញនពៀនពុកកពីជំនាន់ពពតមានមួយដែរតែពពតវាយចោលគឺសារទៅប្រឡែងពុកកែគេយកមកកសាំងឆ្នាំកូន9ដល់លើគេវាយអ្នកចេះដឹងសពយោអ្នកចេះដឹងវាយតម្លាក់ពីលើនោះមកបាទពីមុខបងប្រុសនេះអស់នេះវាយអ្នកចេះដឹងសពយោដៃគេយកអ្នកចេះដឹងវាយបាទអាលើហៀបោយចូលពីដើមកូនគប់ពីដើមទៅគេយកនោះមកវាយនោះនេះអានោះអង្គពេលមេតាម៉ែអោទៅគេយកមេធ្វើបាទអានោះចាស់ចាស់នោះមេស្រីមកប្រោះបាយថ្ងៃពពតបាទឥឡូវមានសอลបាយសอลអីសอลបងបាយមានសอลចាស់ចាស់គេរះកងពីដើមណាយូរតាមតែបាទក្រោមនោះមានស្មោវិញ10មួយទៀតខំកុំមើលខំជុំទេបាទចេះចង់បាទបាទបាទមកជុំបាទចេះចង់មកលើវិញបាទចុះក្រោមចុះតាពីចុះដែរចុះពីអោនខោមកទៅអោនអោនដាក់អោនពីខោចាយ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 អោននេះស្មោមិនដល់គូមានជាកបោជាប